រូបមន្តជាសកលគឺដើម្បីមានប្រាក់ច្រើនឬខ្លាចជាអ្នកមានយើងត្រូវពូកែលក់ដែលការពូកែលក់នោះគឺជាការពូកែលក់ផលិតផលសេវាកម្មដែលយើងហៅក្តោបថាជាទំនិញដែលរបស់ទាំងនោះជារបស់ដែលមានគុណភាពជាទំនិញដែលមានគុណភាពដែលមានគុណប្រយោជន៍សម្រាប់យកទៅដោះស្រាយបញ្ហាមនុស្សជាតិបំពេញតម្រូវការមនុស្សជាតិនិងសម្រេចសេចក្តីប្រាថ្នារបស់មនុស្សជាតិដូច្នេះឲ្យតែយើងបង្កើតបានទំនិញហើយយើងយកទំនិញនោះទៅលក់បានកាន់តែច្រើនយើងនឹងខ្លាយទៅជាអ្នកមានបើលក់បានតិចมันអាចខ្លាចជាអ្នកមានទេហើយរាល់ការងារចំនួនទាំងអស់ហ្នឹងគឺជាការងារលក់ហ្នឹងគ្រាន់តែថាការលក់នោះកាលដែលវានៅតូចវាមានកិច្ចការងារតែមួយគឺលក់ដល់ទៅពេលការលក់នោះវាធំឡើងវាចេះតែពង្រីកកិច្ចការងារផ្សេងទៀតទោះជាការពង្រីកនោះពង្រីកទៅផ្សេងក៏ដោយក៏នៅតែក្នុងអត្ថន័យគ្រប់គ្រងការលក់ដដែលគ្រាន់តែពីមុនយើងគ្រាន់តែលក់មិនបានគ្រប់គ្រងនៅពេលដែលអាជីវកម្មរបស់យើងនោះនៅតូចដល់ទៅពេលវាធំឡើងយើងបង្កើតស្ថាប័នផ្សេងទៀតដើម្បីជួយកិច្ចការងារទាំងឡាយដែលមានការពាក់ព័ន្ធនឹងសង្វាក់នៃការលក់លំហូរនៃការលក់តែក្នុងគោលបំណងគ្រប់គ្រងការលក់ដដែលឧទាហរណ៍ថាយើងលក់នំម្ថាសនំខ្មែរបើយើងលក់នំម្ថាសយើងគ្រាន់តែមានអ្នកធ្វើនំដែលអ្នកធ្វើនំនោះអាចជាយើងក៏បានដែរយើងទៅកិនម្សៅយើងទៅលាយគ្រឿងហើយយើងយកមកចម្អិនអាចថាចៀនឬក៏វិធីចម្អិនផ្សេងណាដែលមានការពាក់ព័ន្ធទៅនឹងប្រភេទនៃនំហ្នឹងបន្ទាប់មកទៀតយើងលក់ខ្លួនយើងទៀតយើងអាចដើរលក់យើងអាចលក់នៅនឹងកន្លែងហ្នឹងអញ្ចឹងតួអង្គបុគ្គលម្នាក់ដើរតួជាអ្នកផលិតផងដើរតួជាអ្នកលក់ផងនឹងប្រសិនបើយើងលក់នំមកថាប៉ុន្តែប្រសិនបើដំណើរការហ្នឹងវាកាន់តែធំឡើងគឺយើងត្រូវតែបញ្ចូលវាចូលទៅក្នុងអាជីវកម្មដកបញ្ចូលវាទៅក្នុងអាជីវកម្មគឺយើងត្រូវពង្រីកឧទាហរណ៍ថាយើងលក់កាលពីមុនយើងលក់បានមួយថាសដែលគិតជាប្រាក់ចំណេញថា$10ទៅចុះដល់ឥឡូវនេះយើងលក់ទៅជា1000ថាសក្នុងមួយថ្ងៃបើយើងលក់1000ថាសបែបនេះបានសេចក្តីថាអ្វីៗទាំងអស់កើនឡើងអតិថិជនមានការកើនឡើងបើសិនជាអតិថិជនកើនឡើងបែបនេះអ្នកលក់ម្នាក់ប្រកាសជាលក់មិនទាន់ទេយើងត្រូវបង្កើតការលក់ឲ្យបានច្រើនអ្នកឧទាហរណ៍ថាអ្នកលក់ឡើងដល់ទៅ100អ្នកទើបអាចលក់ទាន់បើអ្នកលក់ឡើងដល់100អ្នកពេលនោះអ្នកធ្វើនំនោះក៏ត្រូវតែកើនឡើងដែរបានចាក់នំនឹងទាន់ឧទាហរណ៍ថាអ្នកធ្វើនំពេលនេះឡើងដល់10អ្នកមិនមែនម្នាក់ទៀតទេហើយមិនមែនយើងជាអ្នកចាក់ទៀតនោះទេហើយក៏មិនមែនអ្នកលក់រត់មកចាក់នំនោះដែរចឹងត្រូវអ្នកលក់ផ្សេងអ្នកទៅចាក់នំនឹងផ្សេងមានន័យថាអ្នកលក់ផ្សេងអ្នកផលិតផ្សេងចេញទៅជាអ្នកផលិតអ្នកលក់កាន់តែច្រើនអ្នកផលិតកាន់តែច្រើនដល់ពេលបែបហ្នឹងទៅលុយលើកមុនបានទៅ$10ទេគ្រាន់តែយកមកច្រកក្នុងកប៉ាល់ទៅបានហើយដល់ឥឡូវនេះលុយឡើងដល់ទៅ$10000បើលុយឡើងដល់$10000បែបនេះវាត្រូវតែមានអ្នកគ្រប់គ្រងលុយហ្នឹងហើយអ្នកគ្រប់គ្រងលុយហ្នឹងអាចនឹងម្នាក់គ្រប់គ្រងមិនទាន់ទេព្រោះត្រូវការរាប់លុយឲ្យបានត្រឹមត្រូវផងពិនិត្យមើលលុយឲ្យបានត្រឹមត្រូវផងទុកដាក់លុយឲ្យបានត្រឹមត្រូវផងធ្វើបញ្ជីស្នាមតាក់ទងលុយកាក់នឹងឲ្យបានត្រឹមត្រូវផងហើយបញ្ជូនលុយនឹងឡើងទៅធនាគារឬក៏ឡើងទៅលើអញ្ចឹងបង្កើតបាននៅស្ថាប័នមួយទៀតគឺស្ថាប័នហិរញ្ញវត្ថុហ្នឹងស្ថាប័នហិរញ្ញវត្ថុដែលនៅក្នុងហ្នឹងអាចនឹងមានគណនេយ្យអាចនឹងមាន cashier ជាដើមហើយក្នុងហ្នឹងទៀតអាចនឹងកើតនៅបុគ្គលិកបន្តទៀតគឺកើតអ្នកទទួលភ្ញៀវកើតអ្នក order ជាដើមហើយដល់ពេលបុគ្គលិកកាន់តែច្រើនត្រូវកើតឡើងនៅអ្នកប្រធានផ្នែកនីមួយៗទៀតអញ្ចឹងកត្តាចូលរួមក្នុងការធ្វើអាជីវកម្មហ្នឹងកាន់តែច្រើនឡើងដល់ច្រើនឡើងអញ្ចឹងរួមមានទាំងអ្នកគ្រប់គ្រងផងដែរដើម្បីធ្វើឲ្យដំណើរការនៃការលក់នំហ្នឹងបានប្រសើរបានរលូនស៊ីសង្វាក់គុណភាពសេវាកម្មនិងស្ថិរភាពត្រូវបានធានាបាននោះគឺត្រូវមានការគ្រប់គ្រងមួយដល់ត្រឹមត្រូវដែលការគ្រប់គ្រងនោះអាចជាការគ្រប់គ្រងរបៀបស្តង់ដារគ្រប់គ្រងដោយ system អញ្ចឹងយើងមើលអាជីវកម្មហ្នឹងវាចេញមកពីអីអាជីវកម្មហ្នឹងចេញមកពីការលក់នៅពេលដែលយើងនិយាយថាចង់មានគ្មានអីពិបាកទេលក់ឲ្យតែបានច្រើនទៅមានហើយ
នៅពេលដែលយើងនិយាយអំពីការលក់បានច្រើនគឺត្រូវតែបញ្ចូលទំនិញរបស់យើងនឹងទៅជារបៀបនៃការធ្វើអាជីវកម្មដល់បងប្អូនខ្លះទៀតថាលក់มันអាចខ្លាយទៅជាអ្នកមានទេឃើញគេខ្លាយទៅជាអ្នកមានគេអ្នករស់ស៊ីតាហើយចុះរស់ស៊ីនឹងមិនលក់រស់ស៊ីនឹងគេធ្វើអីគេថាលក់ដីនឹងមិនលក់គេថាបើកក្រុមហ៊ុនបច្ចេកវិទ្យាបើកក្រុមហ៊ុនបច្ចេកវិទ្យាធ្វើអីអានោះមិនលក់គេថាបើករោងចក្ររោងចក្រហ្នឹងក៏វាកើតមកពីដំណើរការនៃការលក់បើអត់មានការលក់តើរោងចក្របើកធ្វើអីតាណាសូម្បីតែយើងធ្វើស្រែធ្វើចំការនេះបើអត់មានការលក់ចេញបានកើតទៅជាកត្តាផលិតកម្មកសិកម្មនឹងដែរឬទេអត់អាចទៅលួចទៅរួចទេបើអត់មានច្រកនៃការលក់នោះអញ្ចឹងវាផ្ដើមមកពីការលក់ទាំងអស់តើអ្នកខ្លះថាងចូលគេធ្វើគ្រូបង្រៀនធ្វើអីនោះមានលក់ឯណានិយាយមិនលក់មិននោះក៏ជាការលក់ដែរលក់សមត្ថភាពនោះលក់ពេលវេលានោះអ្នកខ្លះទៀតថាចូលគេធ្វើនយោបាយនោះថាធ្វើនយោបាយរឹតតែជាការលក់ទៀតដែរព្រោះកាលណានិយាយអំពីនយោបាយគឺនិយាយអំពីការគ្រប់គ្រងសេដ្ឋកិច្ចការធ្វើឲ្យសេដ្ឋកិច្ចមានចីរភាពមាននិរន្តរភាពអញ្ចឹងបើយើងនិយាយអំពីនយោបាយគឺនៅក្នុងនយោបាយកម្លាំងនយោបាយដង្ហើមនយោបាយគឺសេដ្ឋកិច្ចនឹងឯងនៅក្នុងប្រទេសមួយប្រសិនបើគ្មានការលក់ដូរទេឬយើងហៅថាបើគ្មានអ្នកជំនួញទេតើនយោបាយបានអីរស់កើតអ្នកធ្វើនយោបាយហ្នឹងគឺជាអ្នកដែលគ្រប់គ្រងការលក់នឹងឯងថាគេធ្វើនយោបាយគេសម្រាប់អន្តរាគមន៍ឬក៏សម្រាប់រក្សាសន្តិសុខឬក៏សម្រាប់បង្ក្រាបសង្គ្រាមថាវាសុទ្ធសឹងតែជាដំណើរការនៃការលក់ទាំងអស់ក្រោយពីធ្វើឲ្យប្រទេសជាតិមានសន្តិសុខធ្វើអីទៀតគឺត្រូវតែរៀបចំសេដ្ឋកិច្ចរៀបចំការលក់ហ្នឹងធ្វើឲ្យមានផលិតកម្មកើតឡើងធ្វើឲ្យ GDP កើតឡើងសូម្បីតែរក្សាសន្តិសុខក៏ដើម្បីរក្សាអត្ថប្រយោជន៍របស់វិនិយោគិនឬក៏អ្នករកស៊ីហើយក្រោយពីពន្លត់សង្គ្រាមដែលកើតឡើងក្នុងប្រទេសនោះហើយចាំបាច់អ្នកដឹកនាំត្រូវគិតគូរអំពីកិច្ចការងារសេដ្ឋកិច្ចធ្វើច្បាប់ទម្លាប់កែច្បាប់ទម្លាប់ដើម្បីសម្រួលដើម្បីទាក់ទាញដល់អ្នកវិនិយោគឬក៏ដើម្បីការពារអ្នកវិនិយោគការវិនិយោគធ្វើនយោបាយហ្នឹងគឺរឹតតែគ្រប់គ្រងការលក់ដ៏ធំទៀតដែរយើងថាបើសិនជានេះគេបើកក្រុមហ៊ុនមកដើម្បីឲ្យធ្វើឲ្យដំណើរការនៃការលក់ហ្នឹងមានភាពល្អប្រសើរដែលយើងហៅថាគ្រប់គ្រងការលក់ដល់ពេលធ្វើនយោបាយយ៉ាងម៉េចធ្វើនយោបាយរឹតតែធ្វើឲ្យគ្រប់គ្រងការលក់ឲ្យកាន់តែអស្ចារ្យថែមទៀតឲ្យកាន់តែប្រសើរថែមទៀតគ្រាន់តែវាជាលក្ខណៈម៉ាក្រូជាលក្ខណៈធំដល់ការធ្វើអាជីវកម្មជាលក្ខណៈឯកជនហ្នឹងវាជាលក្ខណៈមីក្រូសេដ្ឋកិច្ចហើយតើតែមីក្រូសេដ្ឋកិច្ចហ្នឹងវាមានដំណើរការទៅម៉ាក្រូសេដ្ឋកិច្ចមានដំណើរការនិយាយឲ្យងាយស្រួលគឺរដ្ឋាភិបាលគ្រប់គ្រងវិស័យឯកជនការគ្រប់គ្រងជាលក្ខណៈសកលលក្ខណៈធំទូលំទូលាយអញ្ចឹងអាហ្នឹងគេហៅថាម៉ាក្រូសេដ្ឋកិច្ចដល់យើងគ្រប់គ្រងលក្ខណៈតូចតាចជាលក្ខណៈបុគ្គលរបស់យើងអញ្ចឹងគឺជាការគ្រប់គ្រងបែបមីក្រូសេដ្ឋកិច្ចអញ្ចឹងបងប្អូនថាម៉េចថារដ្ឋាភិបាលអត់ធ្វើជំនួញបើរដ្ឋាភិបាលអត់ចេះធ្វើជំនួញប្រទេសនឹងអត់រីកចម្រើនទេតើតែរដ្ឋាភិបាលប្រកែកធ្វើជំនួញបានប្រទេសរីកចម្រើនហើយយើងមើលនៅក្នុងរដ្ឋាភិបាលស្ថាប័នរបស់រដ្ឋាភិបាលមានអីក្រសួងសេដ្ឋកិច្ចក្រសួងហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មក្រសួងទាំងអស់សុទ្ធតែមានការពាក់ព័ន្ធនឹងសេដ្ឋកិច្ចគាត់យើងហៅជាលក្ខណៈធំថាជានយោបាយគឺការធ្វើឲ្យមានដំណើរការគ្រប់វិស័យទាំងអស់ប្រសិនបើប្រទេសជាតិមានបញ្ហាគឺតើតែធ្វើឲ្យនយោបាយនឹងស្រួលសិនបើមានវិបត្តិអ្វីមួយធ្វើឲ្យវិបត្តិនឹងជាសះសិនបានអាចធ្វើសេដ្ឋកិច្ចបានហើយគោលបំណងធំនិងចម្បងបំផុតក្នុងការគ្រប់គ្រងរដ្ឋហ្នឹងគឺធ្វើឲ្យសេដ្ឋកិច្ចក្នុងប្រទេសហ្នឹងមានការរីកចម្រើនមានការលូតលាស់និយាយងាយគឺធ្វើឲ្យជីវភាពមនុស្សរស់នៅក្នុងរដ្ឋនីមួយហ្នឹងមានការរស់នៅសុខសាន្តមានការរស់នៅស្រួលរីកចម្រើនចុះអ្វីទៀតដែលបងប្អូនគិតថាវាមិនមែនជាការលក់ទាំងអ្នកធ្វើតន្ត្រីកអីនោះអ្នកតារាចម្រៀងអីនោះនឹងមិនលក់សម្លេងរបស់គាត់នឹងក្រែងបងប្អូនទៅទិញ CD ទិញ VCD យកមកមើលឬក៏យកមកស្ដាប់មែនទេយើងទៅមើលកុនមើលអីនោះមើលអីមិនមើលតារាភាពយន្តហើយយើងទៅមើលកុនយើងមើលអីគេយើងធ្វើម៉េចបានមើលយើងមិនយកលុយទៅទិញសបត់ចឹងអាទិញសបត់ហ្នឹងមិនហៅថាការលក់ឥឡូវស្អីដែលអត់នៅក្នុងការលក់អារឿងអត់នៅក្នុងការលក់ហ្នឹងមានតែរឿងឆក់ប្លន់ហ្នឹងឯងមានតែរឿងលួចមានតែរឿងខុសច្បាប់ហ្នឹងឥឡូវនេះបើយើងនិយាយអំពីការលក់យើងកំពុងតែស្ថិតនៅក្នុងពិភពនៃការលក់ហើយយើងរៀបចំកិច្ចការងារទាំងឡាយគឺសុទ្ធសឹងតែធ្វើឲ្យ
ដំណើរការនៃការលក់នឹងវាទៅរលូនល្អប្រសើរហើយតើតើយើងរៀបចំការលក់នឹងឲ្យបានរលូនល្អប្រសើរធំទូលំទូលាយមាននិរន្តរភាពទើបយើងអាចមានប្រភពប្រាក់ចំណូលដែលមានស្ថិរភាពឬក៏យូរអង្វែងឲ្យតែយើងបង្កើតបានទំនិញដែលមានគុណប្រយោជន៍សម្រាប់មនុស្សជាតិសម្រាប់ផែនដីទំនិញរបស់យើងនោះពិតជាអាចបញ្ចូលធ្វើជាអាជីវកម្មហើយនឹងទទួលបានការគាំទ្រពីសំណាក់មហាជនយើងអាចនិយាយថាបើយើងផលិតទំនិញឬក៏បើយើងលក់ទំនិញដែលមានគុណប្រយោជន៍ប្រកាសជាយើងអាចក្លាយទៅជាអ្នកមានឲ្យតែយើងរៀបចំឲ្យបានត្រឹមត្រូវមានការលក់ខ្លះដែរដែលជាការលក់នាំឲ្យយើងមិនអាចក្លាយទៅជាអ្នកមានឬក៏ការលក់នាំឲ្យយើងក្លាយជាអ្នកមានដែរប៉ុន្តែអ្នកមានដល់ថោកទាបហើយមិនគង់វង្សមិនថិតទេការលក់នោះមានដូចជាលក់ផ្លូវដើរលក់ផ្លូវដើរដែលគេហៅថារស់ស៊ីបិទផ្លូវនោះលក់ផ្លូវដើរហ្នឹងគឺបន្លំគេបំភាន់គេកុហកគេបោកប្រាស់គេក្នុងរូបភាពជាការលក់តែសែបគប់អ្នកណាអញ្ចឹងទៅយកផលប្រយោជន៍គេទៅឆក់ផលប្រយោជន៍គេទៅប្លន់ផលប្រយោជន៍គេទៅប្រព្រឹត្តមិនល្អចំពោះគេដែលធ្វើឲ្យខូចគេឈ្មោះរកស៊ីលែងកើតហើយអាចនឹងមានទោសទណ្ឌទៀតនឹងលក់ផ្លូវដើរប៉ុន្តែរឿងលក់គេឈ្មោះហ្នឹងកុំឲ្យច្រឡំរាល់ថ្ងៃមានក្រុមហ៊ុនខ្លាចជាអ្នកមានរកលុយបានច្រើនដែរគេលក់គេឈ្មោះដែរប៉ុន្តែលក់សិតបូកជាមួយនឹងគេឈ្មោះគឺលក់ franchise ដល់លក់គេឈ្មោះនេះសំដៅថាធ្វើមិនល្អខូចគេឈ្មោះធ្វើឲ្យខូចគេឈ្មោះដែលយើងហៅថារស់ស៊ីលក់ផ្លូវហ្នឹងអាហ្នឹងមួយដែលជាការលក់ដែលมันអាចនាំឲ្យយើងខ្លាចជាអ្នកមានដែលថ្លៃថ្នូរនិងមានស្ថិរភាពលក់ទី2ដែលនាំឲ្យយើងខ្លាចជាអ្នកមានឬក៏មិនថ្លៃថ្នូរឬក៏លក់បានលុយទៅដំបងនោះគឺលក់ផ្លូវភេទនេះអត់ថ្លៃថ្នូរទេទោះជាបានលុយប្រមាណក៏ដោយក៏អត់ថ្លៃថ្នូរដែរហើយនឹងមានវិបដិសារីនៅថ្ងៃក្រោយមិនថាតែប្រុសមិនថាតែស្រីទេពីព្រោះថាទាំងប្រុសទាំងស្រីគឺសុទ្ធតែមានសម្បញ្ញៈសតិសម្បញ្ញៈដឹងថាខ្លួននឹងធ្វើមិនល្អប៉ុន្តែដោយភាពលោភលន់ឬក៏ដោយភាពល្ងងខ្លៅក៏យកផ្លូវភេទទៅលក់បើយើងធ្វើអំពើណាមួយមិនគប្បីមិនត្រឹមត្រូវហើយយើងជាមនុស្សមានសតិសម្បញ្ញៈមានន័យថាដឹងមិនមែនជាមនុស្សដែលមានវិបលាស់ខុសក្បាលឯណាអញ្ចឹងថ្ងៃក្រោយប្រកាសជានឹងដេកសោកស្ដាយដេកស្ដាយក្រោយមានវិបដិសារីលក់ទី3នោះគឺជាការលក់ដែលនាំឲ្យថោកទាបដែរនោះគឺការលក់ឧត្តមគតិការលក់ឧត្តមគតិនេះគឺមានន័យថាដឹងថាធ្វើអញ្ចឹងទៅវាខុសដឹងថាធ្វើអញ្ចឹងទៅស្មោករោគដឹងថាធ្វើអញ្ចឹងទៅវាល្មើសច្បាប់ប៉ុន្តែនៅតែធ្វើនឹងហៅថាលក់ឧត្តមគតិគេសោកលុយមកធ្វើហើយអ្នកលក់ឧត្តមគតិនេះគឺជាអ្នកដែលប្រព្រឹត្តនៅអំពើពុករលួយឬក៏ជាអ្នកដែលមានការដឹងខុសដឹងត្រូវដែរតែនៅតែធ្វើខុសយ៉ាងបំពានឧត្តមគតិខ្លួនឯងបំពានការគិតខ្លួនឯងបំពានការយល់ឃើញនិងការគិតដល់ត្រឹមត្រូវខ្លួនឯងហើយវាក៏ជាការបំពានទៅលើច្បាប់ដែរឧត្តមគតិរបស់យើងគឺជារបស់ដែលមានតម្លៃជាទីបំផុតក្នុងជីវិតយើងអ្នកណាដែលរក្សាឧត្តមគតិអ្នកនោះនឹងក្លាយជាមនុស្សដែលមានតម្លៃបំផុតតែអ្នកណាដែលលក់ឧត្តមគតិចេញភ្លាមថោកភ្លាមឃើញទេឧត្តមគតិនៅក្នុងខួរក្បាលរបស់យើងវាមានតម្លៃណាស់នៅក្នុងខ្លួនយើងមានតម្លៃណាស់គ្រាន់តែលក់ចេញភ្លាមថោកភ្លាមទោះជាលក់បានតម្លៃប្រមាណ$1,000,000,000ក៏ដោយក៏ថោកដែរអញ្ចឹងការលក់3ហ្នឹងជាការលក់ដែលមិនត្រឹមត្រូវមិនល្អមិនគប្បីមិនប្រសើរដែលនាំឲ្យមនុស្សជននោះថោកទាបហើយនឹងត្រូវបាបកម្មទៀតផងនឹងមានវិបដិសារីឬក៏ជាផ្លូវដែលនាំឲ្យអន្តរាយយើងមិនត្រូវលក់ជាដាច់ខាតអា3ហ្នឹងអ្វីដែលយើងត្រូវលក់គឺយើងយកគេឈ្មោះរបស់យើងយកដើមគតិរបស់យើងទៅបង្កើតទំនិញឲ្យបានត្រឹមត្រូវដែលមានគុណប្រយោជន៍សម្រាប់មនុស្សជាតិហើយយកមកដាក់បញ្ចូលក្នុងអាជីវកម្មហើយចំណែកផ្លូវភេទរបស់យើងគឺកុំលក់ជាដាច់ខាតរក្សាឲ្យបានត្រឹមត្រូវរក្សាឲ្យបានល្អវាជាគំរូវាជាភាពថ្លៃថ្នូរវាជាភាពរឹងមាំវាគឺជាកិត្តិយសរបស់យើង